ហើយតបមកគឺយើងច្បាច់វាជាមួយនឹងអំបិលនេះខ្ញុំដាក់ប្រហែល2ស្ព្រាទេប៉ុន្តែការត្រូវការច្រើនជាងហ្នឹងយើងច្បល់ហើយយើងទុកវាចោលប្រហែលជាកន្លះម៉ោងដើម្បីវាចូលដើម្បីវាទន់សាច់ស្វាយរបស់យើងហើយបន្ទាប់ពីត្រាំទឹកអំបិលរយៈពេលកន្លះម៉ោងហើយយើងយកចាញ់សាច់ស្វាយទន់ហើយបែកទេមកយើងដាក់ស្ករយើងដាក់ប្រហែលជា10ដល់យើងពុះហើយដាក់ស្វាយយើងចូលទៅហើយយើងនិយាយទៅយើងកូរវាទាន់ដាច់ទឹកនេះខណៈស្វាយរបស់យើងបានយើងចូលគ្របទឹកតិចហើយគ្របទឹកអស់ហើយយើងទុកឲ្យវាកូរផ្សេងនឹងតិចទៀតទៅវាអាចញ៉ាំបានពេលដែលត្រជាក់យើងស្វាយរបស់យើងនេះទៅគឺរួចរាល់ហើយយើងអាចដួសដាក់ចានដាក់ឲ្យច្រែងដើម្បីឲ្យវាត្រជាក់ណាពេលត្រជាក់យើងអាចញ៉ាំបានហើយរសជាតិវាឆ្វែងឆ្វែម Rồi, tích tích